វត្តព្រះកែវមរកតវត្តព្រះកែវមរកតត្រូវបានកសាងឡើងតាំងពីឆ្នាំ1802តាមលំនាំស្ថាបត្យកម្មខ្មែរហើយត្រូវបានរុះរើសាងសង់ជាថ្មីឡើងវិញនៅឆ្នាំ1906វត្តនេះពីដើមមានឈ្មោះហៅថាវត្តឧបោសថរតនារាមដោយមកពីព្រះមហាក្សត្រទ្រង់យកទីកន្លែងនេះ ដើម្បីកាន់ឧបោសថសិលជារៀងរាល់ថ្ងៃក្រៅពីនេះក៏មានព្រះវត្តមានព្រះជវង្សានុវង្សនិងនិមន្តសពមុខមន្ត្រីក៏បានប្រារព្ធពិធីបុណ្យផ្សេងៗតាមទំនៀមទម្លាប់ពុទ្ធសាសនានៅទីនេះដែរនៅក្នុងវត្តព្រះកែវមរកតគឺពុំមានព្រះសង្ឃគង់នៅទេព្រះបាទព្រះសម្តេចព្រះនរោត្តមសីហនុក៏ធ្លាប់បានគង់នៅទីនោះនៅក្នុងពេលដែលព្រះអង្គសាងព្រះភ្នក់ រយៈពេលមួយព្រះវស្សាគឺនៅថ្ងៃទី15ខែទុតិយស័កឆ្នាំកុលនុបស័កពុទ្ធសករាជ2401ត្រូវនៅថ្ងៃទី31ខែកក្កដាឆ្នាំ1906ដោយសារតែព្រះវិហារមានតម្កល់រូបព្រះបដិមាព្រះកែវមរកតហេតុដូច្នេះហើយបានជាមានពាក្យសាមញ្ញហៅថាព្រះវិហារព្រះកែវមរកតពោល គឺអត់មានវត្តនៅក្នុងពាក្យនោះទេនៅពេលដែលព្រះរាជាទ្រង់ប្រារព្ធព្រះរាជពិធីព្រះពុទ្ធសាសនាគឺត្រូវនិមន្តព្រះសង្ឃគង់នៅវត្តដតីទៀតនៅក្នុងរាជធានីភ្នំពេញដូចជានៅវត្តឧណ្ណាលោមវត្តបន្ទុំបតីជាដើមព្រះវិហារនេះត្រូវបានគេហៅថាព្រះវិហារព្រះកែវមរកតដោយសារតែមានរូបបដិមាមួយព្រះអង្គធ្វើអំពីត្បូងមានតម្លៃ ដែលតម្កល់ទុកនៅក្នុងព្រះវិហារនេះព្រះវិហារនេះត្រូវបានអ្នកទេសចរបរទេសហៅថាវត្តប្រាក់ដោយសារតែកម្រាលឥដ្ឋធ្វើអំពីប្រាក់កម្រាលឥដ្ឋទាំងមូលក្រាលដោយប្រាក់ដែលមានចំនួន 5,329 ផ្ទាំងដែលក្នុងមួយផ្ទាំងមានទម្ងន់ 1.125 គីឡូក្រាមវត្ថុសិល្បៈដែលដាក់តាំងនៅក្នុងព្រះវិហារនេះ មានចំនួន 1,650 ដែលភាគច្រើនជាពុទ្ធបដិមាដែលធ្វើអំពីមាសប្រាក់សំរឹទ្ធនិងមានតុបតែងដោយត្បូងមានតម្លៃដូចជាពេជ្រត្បូងទទឹមត្បូងកណ្ដៀងនិងត្បូងមានតម្លៃដទៃទៀតរីឯភាពល្បីល្បាញមួយទៀតគឺរូបបដិមាព្រះសិអាមេត្រីដែលធ្វើអំពីមាសទម្ងន់ 90 គីឡូមាសនិងបញ្ចុះនៅក្របពេជ្រចំនួន 9,584 គ្រាប់ដែលមួយគ្រាប់ដែលមានទំហំធំជាងគេមានទំហំ 25 ការ៉ាត់